ពុំម៉ែបងប្អូនអរគ្នាមកញ៉ាំបាយជាមួយខ្ញុំពេលព្រឹកបងប្អូនអើយបាយមានមួយចានបងប្អូនមួយចាននោះ2000រៀលមកទៅយ៉ាងបាយមួយធុងទេបងប្អូនអើយឆ្ងាញ់ណាស់យកនេះចាប់ហ៎អត់ចាំយកទៅសក់តោះខ្លាំងឡានបងប្អូនឡងឡានសម្រាមបងប្អូនវាមកយកសម្រាមហ៎រោអាយរោមកសំហឹងម៉ែមើលជាតិបងប្អូនជាតិមកchưa không bài điện hay nhắm này là xài đông đông nha ăn một gì đó
Làm bông làm chả nó đơm bông nó thế nào cục lấy cho comment em môi phong bông bông nó YouTube bye bye được nè